ខ្ញុំបកណ្ណាខ្ញុំបានមានការសម្ដែងនៅប្រសូតមួយដែលពិរោះដែលថាពិរោះនេះមិនមែនពិរោះដោយសារខ្ញុំកណ្ណាខ្ញុំបានសម្ដែងទេគឺពិរោះសេចក្តីនៅក្នុងប្រសូតនោះដែលសុទ្ធតែជាភាសិតរបស់បុគ្គលដ៏ឆ្នើមជាព្រះអរហន្តមានព្រះនាមល្បីល្បាញហើយជាពិសេសក៏មានភាសិតរបស់ព្រះដ៏មានប្រភាកជាបរមគ្រូនៃយើងដូច្នេះកណ្ដាលគុណម្ចាស់ក៏សូមនិមន្តហើយនឹងញាតិញោមបងប្អូនអញ្ជើញស្ដាប់សេចក្តីនៃប្រសូតនេះបន្តទៅដើម្បីជាការបញ្ចប់ប្រសូតនេះនិងសម្រេចនូវសេចក្តីជ្រះថ្លារីករាយក្នុងថ្ងៃនេះក្នុងការដែលព្រះដ៏មានវិភាព្រះអង្គមានប្រពុតរិកាថាមនីសិរីបុត្រមកកលៀនជាកនៅប្រតិភិនរបស់ខ្លួននឹងត្រឹមត្រូវតាមការពិតព្រោះមកកលៀនជាធម្មកថាអញ្ចឹងគឺសេចក្តីនេះកណ្ណាគុណម្ចាស់ក៏បីបានជ្រាបបានសិក្សានៅក្នុងព្រះអត្ថកថាដែលបានសម្ដែងដែលបានបញ្យល់ថាការសិក្សានៅព្រះអភិធម្មដោយការពោលនៅព្រះអភិធម្មការសាកសួរនៅក្នុងព្រះអភិធម្មការដោះស្រាយនៅក្នុងព្រះអភិធម្មរមែងញ៉ាំងពលឺភ្លឺស្វាងឲ្យកើតឡើងក្នុងខណ្ឌក្នុងធាតក្នុងអាយតនៈក្នុងហេតុក្នុងផលរមែងប្រព្រឹត្តទៅដោយសេចក្តីថានេះគឺជាពាក្យសម្ដីរបស់ខ្លួននេះជាពាក្យរបស់អ្នកដតីយ៉ាងត្រឹមត្រូវហើយក៏រមែងមានការប្រព្រឹត្តទៅដោយការផ្ទៀងផ្ទាត់និងបរមត្ថធម៌ពិតនឹងទៀងទាត់នឹងបរមត្ថធម៌ពិតដែលជាព្រះអភិធម្មម្ល៉េះហើយក៏បានយល់ដល់ហេតុផលនៃអភិធម្មដែលជាចិត្តបរមត្ថជាចេតសិកបរមត្ថជារូបបរមត្ថក៏បានឃើញដល់ហេតុផលនៃធម៌ទាំងអស់ក្នុងជីវិតប្រចាំថ្ងៃរំលត់សេចក្តីប្រកាន់ថាធម៌ទាំងអស់នោះជាខ្លួនរំលត់នៅសេចក្តីប្រកាន់ថាធម៌ទាំងអស់ជារបស់ខ្លួននៅក្នុងអំណាចខ្លួនរំលត់នៅសេចក្តីប្រកាន់ថាធម៌ទាំងអស់នឹងឯងជាខ្លួនជារបស់ខ្លួនជាយើងជារបស់យើងជាអញជារបស់អញប្រហែលតែបានឃើញខណ្ឌធាតុអាយតនៈនោះកើតឡើងប្រហែលប្រកបដោយក្នុងជីវិតប្រចាំថ្ងៃទានកណាប្រគុណម្ចាស់ក៏បីបានឃើញការពិតនៃធម៌ដែលកើតឡើងសពគ្រប់ប្រការទាំងតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្មោះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តសត្វតែប្រព្រឹត្តទៅត្រឹមត្រូវតាមការពិតដោយតែព្រះរាមានុភាពព្រះអង្គទ្រង់ត្រាស់សម្ដែងគ្រប់ការក្រាបទូលព្រះអង្គដោយព្រះសារីបុត្រព្រះអង្គតែមានប្រពុទ្ធិកាថាការព្យាកររបស់ព្រះអានន្ទការព្យាកររបស់ព្រះរេវតៈការព្យាកររបស់ព្រះអនុរុទ្ធការព្យាកររបស់ព្រះមហាកសបៈការព្យាកររបស់ព្រះមហាមោគលានត្រឹមត្រូវតាមការពិតនឹងយ៉ាងណាចំពោះការពិតក្នុងជីវិតប្រចាំថ្ងៃក៏ជាការត្រឹមត្រូវតាមការពិតព្រោះសម្រេចដោយហេតុមិនអាចដើម្បីខុសហេតុបានឡើយម្ល៉េះហើយកណាប្រគុណម្ចាស់កាលណាបើឃើញច្បាស់ក្នុងធម៌ពិតក៏រមែងស្ងប់រងាប់ចិត្តការស្ងប់រងាប់ចិត្តនេះមានចំណុចសំខាន់ដោយបញ្ញាឃើញថាការពិតនឹងវាមិនមែនជាយើងប្រយោជន៍ដែលសំខាន់របស់កណាប្រគុណម្ចាស់ដែលនឹងត្រូវបានឃើញច្បាស់ដោយផ្ទាល់ព្រះអង្គនឹងសម្រាប់ញាតិញោមនឹងសំខាន់គឺនៅត្រង់ការដែលរួចខ្លួនអំពីការពិតនោះដោយឃើញការពិតនឹងមិនមែនជាខ្លួនយើង
មិនប្រព្រឹត្តទៅដោយសេចក្តីក្រៅក្រហាយស្ដាយក្រោយមិនប្រព្រឹត្តទៅដោយតោមណោះបដិខៈថ្នាំងថ្នាក់ក្នុងការពិតណានាទាំងអស់ព្រោះឃើញថាការពិតនេះសម្រេចដោយហេតុទាំងដែលមានហេតុនោះទទួលខុសត្រូវក្នុងការពិតនឹងទាំងដែលប្រគុណម្ចាស់មិនបាននៅក្នុងការពិតជាអ្នកទទួលខុសត្រូវឡើយរមែងបានរួចហើយចាក់ការពិតនោះប្រៀបឧបមាដីដូចជាគេចាប់ចោលបាននឹងក្នុងបណ្ដាចោលទាំងឡាយនោះដែលជាអ្នកទោសប្រករណាប្រគុណម្ចាស់ដែលមិនមែនជាចោលដែលត្រូវគេចាប់ហើយក៏មិនមែនជាបុគ្គលដែលត្រូវគេចោទក្នុងរឿងចោរកម្មនោះប្រកាសណាប្រគុណម្ចាស់ឈ្មោះថារួចផុតអំពីទុក្ខរួចផុតអំពីការចោទនិងរួចផុតអំពីទរណកម្មរួចផុតអំពីការជាប់នៅគុករួចផុតពីការចូលពន្ធនាគារអានឹងដោយឧទាហរណ៍យ៉ាងណាកណាប្រគុណម្ចាស់កាលដែលឃើញការពិតមិនមែនជាប្រគុណម្ចាស់មិនមែនជារបស់ដែលប្រគុណម្ចាស់ត្រូវទទួលខុសត្រូវពីព្រោះវានៅលើហេតុបច្ច័យដែលហេតុបច្ច័យនឹងមិនមែនជាកណាប្រគុណម្ចាស់មិនមែនជាញាតិញោមដូច្នេះការពិតគឺនៅតែជាការពិតប៉ុន្តែកណាប្រគុណម្ចាស់មិនបានទោមណោះទោចិត្តកណាប្រគុណម្ចាស់មិនបានក្តៅក្រហាយស្ដាយក្រោយនៅក្នុងការពិតនោះឡើយពីព្រោះអីដូចដែលឧទាហរណ៍មកហើយនឹងបើឧទាហរណ៍នៅក្នុងរឿងដែលមិនមានស្មារតីមិនមានបញ្ញានៅក្នុងការសិក្សារបស់ពិតក្រមេមានការអាក់អន់ចិត្តនៅក្នុងអំពើឆ្កំឆ្គងដោយកាយដែលបានធ្វើដោយកាយយ៉ាងណាជាការទុច្ចរិតមានការប្រព្រឹត្តទៅដោយដំណើរមានការប្រតិទៅដោយការវាយតបតបភ័ក្រឬមានការប្រព្រឹត្តទៅដោយវាចាទុច្ចរិតស្ដីថាឬក៏ដោយគំនិតតែប្រព្រឹត្តទៅនៅក្នុងមេណោទុច្ចរិតអញ្ចឹងការពិតដែលកន្លងផុតទៅហើយនោះបានបន្សល់ទុកនៅសេចក្តីក្តៅក្រហាយស្ដាយក្រោយដោយមានសេចក្តីត្រេះរិះថាអាត្មាអញបានខុសអាត្មាអញបានឆ្កំឆ្គងដោយអំពើដែលធ្វើទុច្ចរិតដោយកាយអាក្រក់ដោយវាចាដោយពាក្យសម្ដីអត់ត្រមមិនបានទាស់អីខឹងអីក៏ស្ដីក៏ថាក៏បន្ទុះក៏តបនឹងហើយដោយចិត្តខឹងដោយចិត្តអាក្រក់ដោយចំណែនដោយកំណាញ់អីនឹងយ៉ាងណាក៏រមែងមានការប្រតិទៅអញ្ចឹងក៏នៅក្នុងសេចក្ដីក្តៅក្រហាយស្ដាយក្រោយអអន់ទុចិត្តនឹងខ្លួនឯងថាជាបុគ្គលដែលច្រើនទៅដោយកិលេសទាំងចិត្តគំនិតដែលគិតទៅក្នុងគំនិតដែលប្រព្រឹត្តទៅដោយអកុសលសូម្បីកន្លងទៅច្រើនថ្ងៃច្រើនខែក៏នៅតែក្នុងការក្តៅក្រហាយស្ដាយក្រោយកើតឡើងរឿយរឿយនឹងមកពីអីទៅមកពីខ្វះស្មារតីសិក្សាក្នុងការពិតកណាប្រគុណម្ចាស់ទៀតអ្វីដែលកន្លងទៅហើយក៏បានកន្លងទៅហើយពាក្យថាអ្វីដែលកន្លងទៅហើយជាអតីតៈនឹងបានកន្លងទៅហើយក៏ជាការពិតក្នុងការកើតហើយនឹងការរលត់ត្រឹមត្រូវទាំងការដែលកើតត្រឹមត្រូវទាំងការដែលរលត់គឺពិតទាំងកើតគឺពិតទាំងរលត់ដូច្នេះបើវាពិតទៅហើយនោះតើអាចទៅទៅជាបច្ច័យ
ជាឧបនិស្ស័យញ៉ាំងសេចក្តីក្តៅក្រហាយស្ដាយក្រោយក្នុងបច្ចុប្បន្នទៀតដែរឬទេគឺមិនអាចញ៉ាំងសេចក្តីក្តៅក្រហាយក្តៅក្រហាយស្ដាយក្រោយក្នុងបច្ចុប្បន្នទៀតទេពីព្រោះអ្វីពីព្រោះបានដឹងដល់ការពិតសិក្សាការពិតសិក្សាថាអតីតដែលកន្លងទៅក៏ជាការពិតនឹងចឹងទាំងបច្ចុប្បន្នដែលកំពុងប្រកបយ៉ាងណាក៏ជាការពិតយ៉ាងនោះការពិតគ្រប់យ៉ាងទាំងអស់ទៀតមិនដែលថាមានអ្វីដែលកើតហើយនឹងរលត់ទៅនោះមិនពិតឡើយហើយមិនដែលមានអ្វីដែលកំពុងកើតកំពុងតាំងនៅនេះមិនពិតនោះឡើយហើយការពិតនេះកណានគុណម្ចាស់ដែលឃើញដោយបញ្ញាសម្មាទិដ្ឋិគឺចេះព្រមចេះល្មមជាមួយគ្នានឹងការពិតដោយរំលត់នៅតណ្ហាដោយរំលត់នៅការកើតទុក្ខមិនសុខចិត្តក្នុងការពិតនោះទាំងដែលប្រគល់ការពិតនឹងឲ្យនៅលើហេតុទាំងដែលឃើញច្បាស់ថាហេតុនៃការពិតហេតុដែលញ៉ាំងការពិតឲ្យកើតឡើងនោះមិនមែនជាអាត្មាអញឡើយនេះឲ្យដូចជាប្រគល់រួចផុតអំពីអ្នកទោសនោះដែលគេមិនបានចាប់ហើយដែលគេមិនបានចោទដែលមិនបានចូលពន្ធនាគារហ្នឹងរួចផុតយ៉ាងនេះយ៉ាងណាក្នុងការពិតកណាពុនម្ចាស់ក៏រមែងរួចផុតដោយគ្នាហើយប្រយោជន៍គឺនៅត្រង់កន្លែងហ្នឹងប្រយោជន៍សំខាន់ក្នុងសាសនានេះគឺនៅកន្លែងហ្នឹងនៅត្រង់ដែលបានរួចអំពីការពិតជាសង្កតធម៌ហ្នឹងនឹងកណាពុនម្ចាស់ជ្រាបសេចក្តីហ្នឹងទេយល់ចឹងទេទាំងកណាពុនម្ចាស់នៅដោយវិហារធម៌យ៉ាងណាជាប្រកបដីប្រចាំថ្ងៃវិហារធម៌ដោយការធ្វើទានដែរឬទេដោយការរក្សាសីលជ្រះថ្លារីករាយក្នុងការរក្សាមរតកព្រះរាមាភិយដែរឬទេហើយមានវិហារធម៌នៅដោយការអប់រំចិត្តនឹករលឹកគុណប្រពុតធម៌ប្រសង្ឃឬដោយវិហារធម៌យ៉ាងណាក្នុងការសង្រួមចិត្តដែរឬទេហើយមានវិហារធម៌ប្រព្រឹត្តទៅប្រកបដីក្នុងការសិក្សាការពិតដែរឬទេកណាតគុណម្ចាស់ទៀនអត់មានបានអ្វីឡើយដែលថាប្រសើរដែលថាវិសេសដែលថាសំខាន់នោះគឺមិនមែននៅលើការបានអ្វីឡើយតាមពិតសត្វលោកអត់មានបានអ្វីទេសត្វលោកអត់មានបានអ្វីឡើយការពិតគឺសត្វលោកអត់មានបានអ្វីទេព្រោះអ្វីអ្វីទាំងអស់ត្រូវកន្លងហួសទៅតាមពេលវេលាតាមថ្ងៃតាមខែទាំងអស់គ្រប់គ្រាសូម្បីសត្វលោកដែលត្រូវមោហៈអវិជ្ជាគ្រប់សង្កត់បិទបាំងមិនដឹងថាអ្វីអ្វីនោះមិនមែនជារបស់ខ្លួនយ៉ាងនេះក៏ដោយតែអ្វីនោះក៏នៅតែមិនមែនរបស់សត្វលោកសត្វលោកចាស់រាល់ថ្ងៃសត្វលោកត្រូវពេលវេលាទំពារស៊ីរាល់ថ្ងៃទាំងអ្វីអ្វីដែលសត្វលោកប្រកាន់ថារបស់ខ្លួននឹងក៏ត្រូវអស់ទៅតាមពេលវេលាដែរប៉ុន្តែការអស់យ៉ាងនេះអស់ជាអាកំបាំងសម្រាប់សត្វលោកដែលងងឹតដែលមានធូលីគឺកិលេសបិទបាំងភ្នែកសត្វលោកមិនអាចឃើញការអស់អ្វីអ្វីទៅតាមថ្ងៃខែទៅតាមពេលវេលាទេសូម្បីកន្លងទៅ10ឆ្នាំកន្លងទៅ20ឆ្នាំក៏នៅតែចាំហើយនៅដោយសេចក្តីត្រេកអរថារបស់អាត្មាអញមានរបស់អាត្មាអញមានសូម្បីអស់ទៅ20ឆ្នាំ30ឆ្នាំយ៉ាងនេះហើយក៏នៅតែថារបស់អាត្មាអញរបស់អាត្មាអញដដែលតែតាមពិតរបស់ត្រូវបាត់បង់រាល់ដង្ហើមចេញចូលរាល់ថ្ងៃរាល់ខែដែលត្រូវតែអស់ទៅយ៉ាងនេះនឹងចឹងណាទេដូច្នេះសត្វលោកមិនអាចមានអ្វីឡើយហើយការនេះកណាតគុណម្ចាស់ទៀនមិនសំខាន់ត្រង់ដែលមានសេចក្តីប្រកាន់ថាជារបស់ខ្លួនជារបស់ខ្លួនទេនឹងដែលសំខាន់ណាប្រកណាតគុណម្ចាស់ត្រូវចាប់បានត្រូវទទួលយកបាន
នៅចំណុចសំខាន់ដែលខ្លឹមសារតែមួយគាត់គឺកណាកុនចាស់រួចខ្លួនអំពីការពិតក្នុងជីវិតប្រចាំថ្ងៃនេះប្រគល់ទាំងរាគៈទាំងតោកស័កទាំងមោហៈទុកឲ្យនៅលើហេតុទទួលខុសត្រូវប្រគល់ទាំងកុសលថ្នាក់ទានថ្នាក់សិលទាំងការស្ដាប់ប្រធោប្រគល់ទាំងការដែលមានសតិមានបញ្ញាក្នុងការចម្រើនសមថៈវិបស្សនាទុកនៅលើហេតុបច្ច័យប្រគល់ទាំងកុសលវិបាកប្រគល់ទាំងអកុសលវិបាកឲ្យនៅលើហេតុបច្ច័យគុណម្ចាស់បានតែមួយគត់គឺក្នុងការដែលរួចផុតចាកពីការពិតដោយមិនមានការបានអ្វីឲ្យក្រៃលែងជាងការបានប៉ុណ្ណេះឡើយអត់មានអ្វីដែលអាចរួចខ្លួនចាកអំពីជរាមរណៈក្រៅអំពីការបានយ៉ាងនេះឡើយហើយនឹងនៅក្នុងការដែលត្រូវបានសម្រេចដែលប្រកាសណាគុណម្ចាស់អាចតែបីនឹងថាជាបកុលមានលៀបនៅក្នុងព្រះសាសនានេះគឺនៅក្នុងការដែលបានដឹងសេចក្តីពិតហើយរួចខ្លួនបាននេះឯងទាំងដែលការពិតកណាគុណចាស់ញាតិញោមបងប្អូនមានគ្រប់គ្នានឹងចឹងទាំងមានគ្រប់គ្នាក្នុងពេលនេះក៏មានក្នុងពេលណាក៏មានសូមឲ្យតែស្ដាប់ប្រធោះឲ្យយល់ចូលចិត្តរឿយរឿយទៅជាឧបការៈក្នុងការដែលសិក្សាការពិតនោះហើយប្រគល់ទុកដាក់ឲ្យនៅលើហេតុតាមសេចក្តីពិតនៃធัวនោះជាផលរបស់ហេតុមែនមែនតាមសេចក្តីពិតនៃធัวនោះឯងដែលកើតអំពីហេតុមែនមែនដែលត្រឹមត្រូវតាមហេតុមែនមែនដែលត្រូវតែកើតមែនមែនកណាគុណម្ចាស់មិនតូចមិនណោះមិនបន្ទុះមិនប្រឆាំងចំពោះធัวដែលកើតនោះឡើយព្រមសុបតិសុខចិត្តហើយក៏មិនប្រព្រឹត្តទៅដើម្បីចាប់យកដោយមិនខ្មាស់អវិជ្ជាមិនប្រព្រឹត្តទៅដើម្បីត្រេកអររីករាយដោយការចាប់យកថារបស់អញរបស់អញទេគឺទុករបស់នោះឲ្យនៅជារបស់ហេតុដដែលតែប៉ុណ្ណោះដោយប្រគុណម្ចាស់បានឃើញច្បាស់ថាសំខាន់មិនមែននៅលើការបានរបស់ពិតថាជារបស់អញរបស់អញទេសំខាន់គឺនៅត្រង់ការរួចខ្លួនពីការពិតនោះកណាប្រគុណម្ចាស់មានបញ្ញាមានញាណឃើញការពិតក្នុងជីវិតនេះជាអន្តៈតែប៉ុណ្ណោះឃើញថាជាចំណោមតែប៉ុណ្ណោះរបស់ដែលកើតអំពីហេតុបច្ច័យគឺជាគ្រឿងនាំឲ្យសัตว์លោកជាប់ជំពាក់តែប៉ុណ្ណោះដែលប្រគុណម្ចាស់បានដឹងហើយរមែងមិនជាប់ជំពាក់នោះព្រោះមានបញ្ញាឃើញការកើតហើយនិងការវិនិច្ឆ័យទៅនៃធម្មជាតិនេះបញ្ញាចក្ខុទៀតបញ្ញាចក្ខុដែលឃើញធម្មជាតិណាដែលកើតជាធម្មតារមែងមានការវិនិច្ឆ័យទៅជាធម្មតាគឺសំដែងដល់បញ្ញាត្រាស់ដឹងនៅអរិយសច្ចធัวសំដែងដល់បញ្ញាលះបង់នៅអវិជ្ជានិងទោមនស្សសំដែងដល់បញ្ញាដែលកាត់នៅតណ្ហាកាត់នៅសេចក្តីប្រកាន់ក្នុងធัวដែលកើតក្នុងធัวដែលវិនិច្ឆ័យដែលជាសេចក្តីពិតក្នុងជីវិតប្រចាំថ្ងៃនេះកណាគុណម្ចាស់ឃើញទោសនៃធัวដែលកើតនឹងវិនិច្ឆ័យក្នុងជីវិតប្រចាំថ្ងៃដូចជាបិសាចដូចជាអសេរពឹសដូចជាពន្ធនាគារដូចជាចំណងដូចជារបស់បោកបញ្ឆោតជារបស់កាចមិនមែនស្លូតឡើយអានឹងដោយបញ្ញាដែលឃើញនៅក្នុងការជាប់របស់សត្វលោកការជំពាក់នៃសត្វលោកដែលការឃើញនោះឯងចឹងប្រព្រឹត្តទៅដោយករណាធัวដល់សត្វលោកមិនប្រព្រឹត្តទៅដើម្បីសេចក្តីកំណាញ់មិនប្រព្រឹត្តទៅដោយការច្រណែនជាមួយសត្វលោកតែប្រកាសណាគុណម្ចាស់ក៏អាចដើម្បីរួចខ្លួនបានអំពីការពិតគឺជីវិតប្រចាំថ្ងៃនេះឯងដែលជាគ្រឿងចងយ៉ាងមាំដែលសត្វលោកនឹងឯងជាប់ជាមួយនឹងបង្គោលគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងប្រហែលតែមិនដឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណតាមពិតរមែងត្រេកអរនឹងខ្លួនបាននេះរមែងត្រេកអរនឹងខ្លួនបាននោះរមែងវង្វេងទៅតាមចំណង់ដែលត្រូវការចង់បានហ
ើយក៏រំលងការពិតមិនសិក្សាឲ្យឃើញជាផលរបស់ហេតុមិនដើម្បីរួចខ្លួនឡើយខ្ញុំតាខ្ញុំបាទសំដែងជាបន្តទៅទៀតនៅក្នុងព្រះសូត្រនេះកាលដែលព្រះសិរីបុត្រក្រាបទូលព្រះរាមាវភាអំពីព្រះមហាមោគលានរួចអញ្ចឹងទៅព្រះមហាមោគលានក៏ក្រាបទូលព្រះរាមាវភាបន្តអំពីព្រះសិរីបុត្រថាបបិទ្ធព្រះអង្គដល់ចម្រើនលោកម្ចាស់សិរីបុត្រដ៏មានអាយុបានព្យាករនៅបដិភានរបស់លោកអំពីការដែលញ៉ាំងចិត្តឲ្យនៅក្នុងអំណាចរបស់ខ្លួនមិនប្រព្រឹត្តទៅតាមអំណាចរបស់ចិត្តជាដើមតាមដែលប្រសូតសម្ដែងអំពីខាងដើមហើយព្រះរាមាវភាព្រះអង្គទ្រង់ត្រាស់ថាមនាលមោគលានសិរីបុត្រជាកោនៅបដិភានរបស់លោកត្រឹមត្រូវតាមការពិតហើយពីព្រោះសិរីបុត្រញ៉ាំងចិត្តឲ្យនៅក្នុងអំណាចរបស់ខ្លួនផងមិនប្រព្រឹត្តទៅតាមអំណាចរបស់ចិត្តផងនឹងជាដើមតាមដែលព្រះអង្គទ្រង់សម្ដែងបញ្ជាក់ការពិតដែលព្រះសិរីបុត្របានព្យាករបដិភានរបស់លោកនឹងអញ្ចឹងណាទានសក្តិនេះក៏ព្រះសិរីបុត្រព្យាករក្នុងបំណងអនុគ្រោះដល់ពពួកជនទាំងឡាយដើម្បីឲ្យមានស្មារតីកុំបណ្ដែតបណ្ដោយខ្លួនតាមអំណាចចិត្តដែលមានកិលេសហើយក្នុងស្មារតីយ៉ាងនេះគឺត្រូវតែប្រព្រឹត្តទៅនៅក្នុងកុសលដើម្បីមិនបណ្ដែតបណ្ដោយខ្លួនទៅតាមអំណាចចិត្តព្រោះចិត្តមិនដែលប្រព្រឹត្តទៅដើម្បីដឹកនាំនៅក្នុងកុសលអធុរទេដែលចិត្តនោះឯងជាចិត្តប្រកបដោយអកុសលដែលលោភៈជាមូលទោសៈជាមូលមោហៈជាមូលរមែងប្រព្រឹត្តទៅដោយការមិនធ្វើទានមានការកំណាញ់មានការចរណែនប្រព្រឹត្តទៅដើម្បីទ្រុះសិលប្រព្រឹត្តទៅដើម្បីចិត្តរាយមាយនិងប្រព្រឹត្តទៅដើម្បីការល្ងង់ខ្លៅនោះច្រើនតែធ្លាក់ចុះនៅក្នុងការរីករាយនៅក្នុងរូបសម្លេងក្លិនរសផលតពៈជាទីត្រេកអរជាទីរីករាយជាទីប្រាថ្នាជាទីពេញចិត្តប្រកបដោយកាមជាទីតាំងនៃដំរេចចិត្តនឹងតែងធ្លាក់ចុះនៅក្នុងកាមដឹកនាំសត្វលោកឲ្យប្រព្រឹត្តទៅរកការត្រេកអររីករាយនឹងដូច្នេះនៅក្នុងសេចក្តីនេះការដែលពុទ្ធបរិស័ទយើងអាចដើម្បីអធិដ្ឋានតាំងចិត្តថាការធ្វើទានជាឧបនិស្ស័យជាទម្លាប់ជាអធិស្ឋានដែលត្រូវតែធ្វើដោយសមាទិដ្ឋិយល់ត្រូវដោយសទ្ធាជាទីតាំងការរសាសិលត្រូវតែជាការប្រព្រឹត្តទៅឲ្យបានល្អឲ្យរឹងរឹតតែល្អបើមិនទាន់បានល្អក៏ប្រឹងប្រែងជាយាមឲ្យបានល្អនឹងមិនឃើញអំពីរឿងជីវិតមិនឃើញអំពីរឿងអវយវៈមិនឃើញពីរឿងទុក្ខលំបាកមិនឃើញពីរឿងការមិនស្រួលនឹងរមែងតាំងនៅដោយសិលមិនស្អាតមិនបរិសុទ្ធនោះឡើយហើយក៏រមែងប្រព្រឹត្តទៅនៅក្នុងកុសលធម៌ទាំងឡាយផ្សេងផ្សេងកំណត់កាលកំណត់ពេលវេលាកម្មវិធីរៀនធម៌កម្មវិធីស្ដាប់ធម៌ប្រឹងប្រែងពិចារណាសេចក្តីល្អដើម្បីចម្រើនពិចារណានៅទុះទាំងឡាយទាំងតាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តដែលត្រូវជំរុះឲ្យឃើញថាអកុសលធម៌ជារបស់មិនជាប្រយោជន៍អាហ្នឹងគឺថាជាការអធិដ្ឋានជាការអត់ទៅខ្លួនឯងដើម្បីសេចក្តីល្អនេះគឺក៏ជាការប្រព្រឹត្តទៅមួយដើម្បីមិនចេះតែទៅតាមអំណាចនៃចិត្តដែលជាអកុសលនោះនឹងហើយក៏រមែងឲ្យចិត្តនៅក្នុងអំណាចរបស់ខ្លួនដែលមិនចង់ធ្វើទាននឹងសូមឲ្យកើតទៅជាកុសលឆ្នាក់ទានមានប្រកដីដោយសេចក្តីជាយាមជាអធិបតីមានសេចក្តីពេញចិត្តជាអធិបតីឬក៏ថាមានបញ្ញាជាអធិបតីដើម្បីថាឲ្យចិត្តតាំងនៅក្នុងកុសលការធ្វើទានឲ្យប្រតិទៅនៅក្នុងកុសលឆ្នាក់សិលឲ្យប្រតិទៅនៅក្នុងកុសលធម៌ក្រង
នៅកុសលធម៌ឲ្យបានទៅជាបាច់ឲ្យបានទៅជាសំណុំដូចជាការក្រងផ្កាយ៉ាងល្អយ៉ាងណានេះគឺថាជាការអាចដើម្បីឧបនិស្ស័យញ៉ាំងចិត្តឲ្យប្រទៅនៅក្នុងអំណាចឲ្យប្រទៅនៅក្នុងអំណាចប៉ុន្តែដែលព្រះសិរីបុត្រជាកោជាការកំពូលណាស់រហូតដល់ទៅថានៅក្នុងវិហារសមាបត្តិចង់មួយព្រឹកចង់មួយថ្ងៃចង់មួយរសៀលអីនឹងយ៉ាងណាគឺអាចដើម្បីញ៉ាំងចិត្តឲ្យប្រព្រឹត្តទៅនៅក្នុងវិហារសមាបត្តិនឹងបានប៉ុន្តែរឿងនេះក៏យើងអាចនឹងជ្រាបបានថាសូម្បីក៏សល់ឲ្យធัวដែលជាហេតុនៃការត្រាស់ដឹងនៅព្រះនិព្វាននោះក៏សល់ឲ្យធัวដើម្បីជាទីតាំងនៃសតិវិបស្សនានោះក៏ត្រូវតែជាការអប់រំដើម្បីមិនបណ្ដែតបណ្ដោយខ្លួនទៅតាមចិត្តអកុសលដឹកនាំពីព្រោះមានប្រកដីនៃការប្រព្រឹត្តកុសលធម៌មានគោលការណ៍ច្បាស់លាស់ក្នុងជីវិតជាប្រកដីដែលដោយសេចក្តីថាជាពុទ្ធបរិស័ទនឹងត្រូវប្រព្រឹត្តបរិបត្តិយ៉ាងណាអាចដើម្បីហាមឃាត់រារាំងអកុសលចិត្តហើយឲ្យចិត្តនៅក្នុងអំណាចនៃកិច្ចការងារប្រព្រឹត្តបរិបត្តិជាកុសលនឹងមិនប្រព្រឹត្តទៅដើម្បីឃ្លៀងឃ្លាតនៅក្នុងធម៌វិន័យដោយសេចក្តីថាចង់ដើម្បីនឹងបទុះចង់ដើម្បីប្រឆាំងធัวវិន័យដែលលោភៈទោសៈមោហៈនឹងយ៉ាងណាក៏អាចដើម្បីជាការហាមឃាត់ទប់ស្កាត់នៅចិត្តនោះនោះហើយឲ្យចិត្តនឹងនៅក្នុងអំណាចគឺប្រព្រឹត្តទៅនៅក្នុងកុសលធัวបានជាប់តគ្នានេះដែលជាអវាទនៃព្រះសិរីបុត្រដែលជាការព្យាករប្រតិភិនរបស់លោកនឹងដើម្បីអនុគ្រោះដល់ពពួកជនក្នុងការនោះកាលដែលព្រះមហាមោគលានទូលព្រះរាមានភិអំពីព្រះសិរីបុត្ររួចហើយព្រះសិរីបុត្រនឹងក៏បានសួរនឹងក្រាបទូលសួរព្រះរាមានភិបន្តទៅទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំព្រះអង្គដែលបានព្យាករយ៉ាងនេះពាក្យរបស់អ្នកណាស្រីនឹងទូលសួរព្រះរាមានភិដើម្បីព្រះអង្គនឹងវិនិច្ឆ័យសេចក្តីនេះដែលព្រៃកោសង្កសាលវ័ននឹងឯងរងរឿងដោយសារពីខោណាការព្យាករនៅប្រតិភិនរៀងរៀងខ្លួនគ្រប់គ្រប់ព្រះអង្គព្រះអនន្តព្រះរេវតៈព្រះអនុរុទ្ធព្រះមាកសបៈព្រះមាមោគលានព្រះសិរីបុត្រនឹងព្រះសិរីបុត្រនឹងទូសួរព្រះរាមានុភិថាតើការព្យាករនៃបុគ្គលណាត្រឹមត្រូវព្រះរាមានុភិព្រះអង្គទ្រង់ត្រាស់ថាមនីសិរីបុត្រការព្យាកររបស់អ្នកទាំងអស់គ្នាបើដោយបរិយាយគឺថាត្រឹមត្រូវទាំងអស់នឹងដោយបរិយាយណាទៀតគឺថាជាការត្រឹមត្រូវទាំងអស់នឹងប៉ុន្តែអ្នកទាំងអស់គ្នាចាំស្ដាប់ការជាកររបស់តថាគតម្ដងបករណាព្រះអង្គក្នុងកាលនោះព្រះរាមានុភាព្រះអង្គមានប្រពុតិការត្រាស់ថាមនីភិក្ខុទាំងឡាយភិក្ខុនៅក្នុងសាសនានេះត្រឡប់មកអំពីបិណ្ឌបាតវិញក្រោយអំពីឆាន់រួចហើយក៏បានអង្គុយពេនភ្នែនតម្រង់កាយឲ្យត្រង់មានសតិត្រង់ឈ្មោះមុខទៅរកកម្មដ្ឋានដោយតាំងចិត្តថាបើមិនមានការអស់អាសវៈកិលេសទេនោះមិនទម្លាយនៅភ្នែនឡើយមនីរិខោទាំងឡាយព្រៃកោសង្កសាលវ័នរុងរឿងដោយសារភិក្ខុនេះឯងនឹងព្រះរាមានុភាព្រះអង្គទ្រង់ជាកោយ៉ាងនេះក្នុងព្រះអត្តកថាសម្ដែងថាការដែលព្រះអង្គទ្រង់ជាកោយ៉ាងនេះដោយកាលដែលព្រះអង្គទ្រង់តាំងនៅសមត្ថភាពជាជាមនៅពោធិមណ្ឌលយកភ្នែនព្រះអង្គជាបល្ល័ង
ដើម្បីការតាំងអធិបាទហើយឲ្យបានសម្រេចនៅព្រះពោធិញ្ញាណបើមិនបានសម្រេចទេនោះព្រះអង្គមិនទម្លាយភ្នែនឡើយនៅពេលដែលព្រះអង្គទ្រង់ពេនភ្នែនបែរប្រភ័ក្រទៅកាន់ទិសបូនៅនគរពោធិព្រឹកនោះព្រះអង្គលើកយកចំណុចសេចក្តីព្យាយាមត្រង់កន្លែងនេះមកព្យាករណ៍ក្នុងព្រះអថកថាបានសម្ដែងថាដើម្បីព្រះអង្គអនុគ្រោះដល់កល្យាណបុត្រជនទាំងឡាយជន់ក្រោយដែលអាចមានអធិស្ស្រ័យយ៉ាងនេះអធកថាបានបញ្ជាក់ច្បាស់ណាស់ទៀតកណាប់គុណម្ចាស់ដែលអាចអានអធកថាបានសូមពិនិត្យត្រួតត្រាមើលចុះគឺអធកថាបានសម្ដែងថាដែលព្រះអង្គទ្រង់សម្ដែងយ៉ាងនេះគឺអនុគ្រោះដល់ជន់ក្រោយដែលមានអធិស្ស្រ័យយ៉ាងនេះអធិស្ស្រ័យយ៉ាងម៉េចគឺអធិស្ស្រ័យដើម្បីសេចក្តីជាយាមយ៉ាងនេះឯងគឺមិនមែនសម្រាប់បុគ្គលទាំងអស់ថាត្រូវតែតាំងចិត្តយ៉ាងនេះទេនឹងហើយយើងសិក្សានៅក្នុងប្រសូតដតីយើងសិក្សានៅក្នុងធម៌ដតីយើងឃើញការប្រព្រឹត្តបរិបត្តិយ៉ាងត្រឹមត្រូវហើយបើយើងមិនសិក្សាដោយទូទៅយើងមិនសិក្សាដោយច្រើនទេយើងក៏រមែងមានសេចក្តីប្រកាន់វត្តបរិបត្តិទៅតាមអធិស្ស្រ័យនៃបុគ្គលអ្នកសម្ដែងឬទៅតាមអធិស្ស្រ័យនៃបុគ្គលអ្នកបរិបត្តិហើយក៏រមែងខុសអំពីការអប់រំចម្រើននៅមជ្ឈិមាបរិបទានឹងដូច្នេះរឿងនេះគឺព្រះអង្គទ្រង់ជ្រាបថាគង់តែមានកលបតមានអធិស្ស្រ័យដោយតែព្រះអង្គទ្រង់សម្ដែងហើយការដែលបានស្ដាប់ការព្យាករណ៍សេចក្តីនេះហើយក៏រមែងប្រព្រឹត្តទៅដើម្បីតាំងនៅសេចក្តីព្យាជាមដើម្បីមិនទម្លាយភ្នែនកាលណាបើមិនអស់អាសវៈកិលេសដូច្នេះរឿងនេះគឺរឿងអធិស្ស្រ័យរឿងឧបនិស្ស័យនៃបុគ្គលនៃបុគ្គលម្នាក់ផ្សេងផ្សេងមិនបានដូចគ្នាទាំងអស់ឡើយនឹងដែលយើងត្រូវសិក្សាទៅឃើញថារឿងបុគ្គលក្នុងលោកដែលផ្សេងផ្សេងគ្នានេះយ៉ាងណាគឺសុទ្ធតែជាការប្រព្រឹត្តទៅនៃការពិតទាំងអស់មិនមែនថាតើតែបុគ្គលយ៉ាងនេះបានមានការពិតបុគ្គលយ៉ាងនោះមានអធិស្ស្រ័យផ្សេងយ៉ាងនោះមិនមានការពិតគឺមិនមែនទេបុគ្គលមានអធិស្ស្រ័យយ៉ាងណាគឺសុទ្ធតែមានការពិតទាំងអស់នឹងដូច្នេះរឿងសំខាន់គឺមិនមែននៅលើអធិស្ស្រ័យទេរឿងសំខាន់គឺនៅត្រង់ការត្រាស់ដឹងសេចក្តីពិតរឿងសំខាន់គឺនៅត្រង់ការត្រាស់ដឹងសេចក្តីពិតអធិស្ស្រ័យនៃបុគ្គលជាបព្វជិតជាស្រ័យនៃបុគ្គលដែលមានសទ្ធាចិញ្ចាក់ផ្ទះចូលកាន់ភ្នោះបុស្សជាបព្វជិតអធិស្ស្រ័យនៃបុគ្គលដែលនៅជាគ្រាវះអធិស្ស្រ័យនៃបុគ្គលដែលនៅគ្រប់គ្រងផ្ទះអធិស្ស្រ័យនៃបុគ្គលដែលមិននៅគ្រប់គ្រងផ្ទះអធិស្ស្រ័យនៃបុគ្គលមានវិហារធម៌ចម្រើនកុសលធម៌យ៉ាងណាអធិស្ស្រ័យនៃបុគ្គលមានការប្រព្រឹត្តដោយអិរិយាបថយ៉ាងណាចម្រើននៅប្រកម្មដ្ឋានយ៉ាងណានេះគឺជារឿងអធិស្ស្រ័យខុសគ្នាច្រើនណាស់ប្រហែលដូច្នេះបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងមហាសតិប្បដ្ឋានសូត្រដោយបព្វយ៉ាងច្រើនគឺសម្ដែងអំពីអធិស្ស្រ័យនៃបុគ្គលដែលប្រព្រឹត្តទៅនៅក្នុងកិច្ចការងារដែលត្រូវសម្រេចដែលត្រូវប្រព្រឹត្តប៉ុន្តែរឿងនេះគឺនៅលើការត្រាស់ដឹងសេចក្តីពិតសំខាន់គឺនៅលើការត្រាស់ដឹងសេចក្តីពិតមិនមែនយកអធិស្ស្រ័យនឹងដើម្បីការរួចផុតចាកទុកទេទោះជាបុគ្គលមានអធិស្ស្រ័យខុសគ្នា2យ៉ាង5យ៉ាង10យ៉ាង100យ៉ាង1000យ៉ាងខុសគ្នាយ៉ាងណាប៉ុន្តែរឿងការរួចផុតចាកទុកនៅលើការត្រាស់ដឹងសេចក្តីពិតទាំងដែលបុគ្គលមានអធិស្ស្រ័យខុសគ្នារៀងខ្លួនសត្វតែជាបុគ្គលមានការពិតទាំងដែលការពិតនោះបុគ្គលដឹងហើយរមែងរំលត់តណ្ហាបាន
ពីព្រោះការពិតជាបរមត្ថធម៌ពុំមែនជាបុគ្គលនោះឡើយពិតមែនតែបុគ្គលនឹងមានអធិស្ឋានយ៉ាងណាមានការពិតខុសគ្នាយ៉ាងណាតែការពិតនឹងរមែងដូចគ្នាត្រង់ដែលមិនមែនជាសត្វបុគ្គលនឹងកណាគុណម្ចាស់ទៀនកបីបានជ្រាបអំពីការប្រព្រឹត្តបរិបត្តិនៅក្នុងព្រះពុទ្ធសាសនានេះសូមឲ្យមានការពិចារណាហេតុផលសូមឲ្យបានយល់សូមឲ្យបានជ្រាបច្បាស់ហើយនឹងការប្រព្រឹត្តបរិបត្តិមិនខុសនៅក្នុងព្រះសាសនាដូច្នេះនៅក្នុងសេចក្តីនេះនៅក្នុងព្រះអត្ថកថានៅមានការបញ្យលសម្ដែងតទៅទៀតដូចជាក្នុងការដែលព្រះសិរីបុត្របានសាកសួរនៅព្រៃកោសង្កសាលវ័នដែលគួរជាទីរីករាយហ្នឹងតើរុងរឿងដោយសារពីខោណាការដែលព្រះសិរីបុត្រសាកសួរនៅព្រះអានន្ទមុនគេព្រះអត្ថកថាបានសម្ដែងថាព្រោះហេតុតែថាព្រះសិរីបុត្រមានការចិត្តដិតស្និទ្ធស្នាលនឹងព្រះអានន្ទខ្លាំងណាស់ដោយព្រះសិរីបុត្របានពិចារណាថាព្រះអានន្ទនេះឯងជាពុទ្ធោបត្ថាឧបត្ថាបំរើព្រះសាស្តាផ្ទាល់និមន្តដើរចិត្តដិតនឹងព្រះដែលមានរូបភាពចំណែកព្រះអានន្ទវិញក៏រមែងមានការចិត្តដិតស្និទ្ធស្នាលនឹងព្រះសិរីបុត្រខ្លាំងណាស់ក្នុងការដែលបានកលបុត្រអំពីត្រកូលហើយដោយជាព្រះអានន្ទតែងតែនាំកលបុត្រនោះឲ្យកាន់យកព្រះសិរីបុត្រជាព្រះឧបច្ឆាព្រះសិរីបុត្រវិញក៏អញ្ចឹងកាលដែលបាននៅកលបុត្រទេរៈអំពីត្រកូលហើយតែងតែញ៉ាំងព្រះអានន្ទឲ្យជាព្រះឧបច្ឆាបាននៅវត្ថុដែលគួរដល់ការប្រើប្រាស់តែងតែមានការប្រគេនឲ្យដល់គ្នានឹងគ្នានឹងដូចជាដំណើរដែលព្រះអានន្ទបានប្រគេននៅសម្ពុតដែលព្រះម្នាក់បានបូជាព្រះធម៌ព្រះអានន្ទជាពហុសោតត្រូវបានទទួលនៅសម្ពុតមានតម្លៃ2000កាបណៈហ្នឹងហើយបានតម្កល់ទុកប្រគេនព្រះសិរីបុត្ររងចាំព្រះសិរីបុត្រដល់ទៅ10ថ្ងៃដោយទុកនៅអត្តរេកជ័យវរជាដើមសេចក្តីនៃព្រះធម៌ខ្ញុំកណាខ្ញុំបាទនឹងសម្ដែងបន្តទៅក្នុងថ្ងៃស្អែកថ្ងៃប្រខោះទៀតសូមកណាពុនចាស់អនុមោទនីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទៀតសូមអនុមោទនី